ភាសាកូរ៉េដាំដំណាំឬក៏រុក្ខជាតិប្រើពាក្យ 심다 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 ដាំជាទម្រង់និយាយខ្លីគឺនិយាយថា 심어요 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 ដាំបានដាំឬក៏ដាំហើយ 심었어요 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 ពាក្យដកជាភាសាកូរ៉េគឺ 뽑다 뽑다 ដកអ្វីដែលយើងបានដោតឬក៏ដាំហ្នឹងឲ្យដាច់ឬក៏របូតវិញអញ្ចឹងគឺប្រើពាក្យ 뽑다 ជាទម្រង់និយាយខ្លីគឺ 뽑아요 뽑아요 ដកហើយហើយ 뽑았어요 뽑았어요 ដកហើយហើយពាក្យនេះក៏មានន័យផ្សេងដែរតែចាំខ្ញុំប្រាប់នៅវីដេអូផ្សេងភាសាកូរ៉េចងគឺ 묶다 묶다 ចងជាទម្រង់និយាយខ្លី 묶어요 묶어요 ចងរួចហើយឬក៏ចងហើយហើយជាភាសាកូរ៉េ 묶었어요 묶었어요 ស្រាយជាភាសាកូរ៉េ 풀다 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 ស្រាយជាទម្រង់និយាយខ្លី 풀어요 풀어요 풀어요។